ไปลบโอนไอ้เนี่ย
ไอ้พวกเหรอ
ពីទូរកាសំដែងទៅហើយមានពាក្យពេចន៍រំលឹកដល់កាយវិការវោហៈកណ្ដាលក្នុងនាមគូគាត់ໄປសំខាន់តែអភ័យទោសសូមអរគុណបាទអរគុណ